ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំមកបង្ហាញពីរបៀបធ្វើមាន់ដុតតកួនចានេះខ្ញុំមានមាន់ស្រែមួយដែលនេះយើងលាងទឹកសម្អាតរួចហើយណាបងប្អូនចាលាងសម្អាតរួចហើយយើងឆូតសាច់វាបន្តិចណាឆូតស្លាបឆូតភ្លៅឆូតខ្លួនវាហ្នឹងឲ្យវាចូលជាតិហើយធ្វើការប្រឡាក់គ្រឿងចាមានគល់ក្រីដំវាឲ្យបែកទៅដេងក្រូចហែកវាឆែកទៅហ្នឹងព្រោះវាចេញក្លិនខ្ទឹមសយើងដំឲ្យបែកដែរហើយមានស្ករក្រហមចាបងប្អូនបើអត់មានស្ករក្រហមអាចដាក់ស្ករសក៏បានចាស្ករក្រហមខ្ញុំដាក់2ល្ព្រាបាយប៊ីចេងកន្លះល្ព្រាបាយទី1ស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេប្រេងខ្យង2ស្លាបព្រាបាយយើងច្របល់គ្រឿងឲ្យចូលជាមួយសាច់មាន់ទៅណាបងប្អូនបន្ទាប់ពីយើងច្របល់វាចូលគ្រឿងអស់ហើយយើងរៀបចំមាន់ហ្នឹងកាច់ស្លាបបត់ជើងវាចូលទៅក្នុងពោះកុំឲ្យវាចង្ងាដាក់គល់ក្រីនេះចូលក្នុងពោះវាខ្លះទៅដើម្បីឈ្ងុយបត់ជើងវាចូលក្នុងពោះហើយកាច់ស្លាបវាបត់ស្លាបវាឡើងលើនេះក្បាលយើងអាចគៀបនឹងស្លាបមាន់អញ្ចឹងបងប្អូនហើយយើងនឹងផ្អាប់វាទុកឲ្យវាចូលគ្រឿងរយៈពេល5នាទីសិនចាំយើងយកវាទៅដុតចាំបងប្អូនឥឡូវនេះវាគ្រប់5នាទីហើយយើងនឹងធ្វើការរៀបតកួនសិនចាត្រៀមឆ្នាំងមួយមកហើយនេះតកួនខ្ញុំលាងសម្អាតបេះស្លឹកវារួចហើយទុកទៅត្រួយទៅយើងដាក់ទ្រាប់បាតឆ្នាំងណាហើយនេះខ្ញុំថែមការ៉ុតបន្តិចទៀតពីព្រោះអីខ្ញុំចូលចិត្តញ៉ាំការ៉ុតបងប្អូនមិនចូលចិត្តញ៉ាំក៏មិនបាច់ដាក់ក៏បានដែរចាដាក់អញ្ចឹងមកហើយយើងដាក់មាន់យើងទៅលើទៅហើយយើងស្រោចទឹកដែលយើងប្រឡាក់ហ្នឹងចូលទៅឲ្យវាមានជាតិហ្នឹងហើយយើងតម្រៀបមាន់រៀបរយអស់ហើយឥឡូវនេះយើងចាក់ប្រេងឆាចូលហ្នឹងបងប្អូននេះចាក់ប្រេងឆាចូលប្រេងឆានេះយើងដាក់តាមទៅចំណង់ចំណូលចិត្តណាខ្ញុំដាក់ឲ្យវាខ្លោចមាន់ ហ
ចាំបងប្អូនឥឡូវនេះយើងរងចាំមន់យើងឲ្យវាឆ្អិនយើងឈៀតពេលមកបុកទឹកត្រីសិនតែមកដាក់ម្ទេសចាញ់ពុំម្ទេសយើងដាក់តាមចំណូលចិត្តណាហើយខ្ទឹមចាំបងប្អូនឥឡូវនេះយើងបុកខ្ទឹមនិងម្ទេសវាមាត់ហើយយើងដាក់ស្ករចាស្ករខ្ញុំដាក់3ស្លាបព្រាបាយពីចេងកន្លះស្លាបព្រាបាយតើមិនដាក់ទឹកត្រីចូលចាទឹកត្រីដាក់កន្លះចានចុះចំពោះទឹកត្រីបងប្អូនត្រូវភ្លក់មើលសិនបើសិនវាប្រៃខ្លាំងយើងដាក់ច្រើនពេកយើងអាចលេបទឹកបានទៅយកបាយក្រូចឆ្មាចូលចាទឹកត្រីវាចូលគ្រឿងហើយយើងច្បាយក្រូចឆ្មាគឺថាជួយល្មមហើយចាំតបពេលរៀបរយយើងដាក់សណ្តែកដីលីងដែលយើងបុកវាកុំឲ្យមាត់ពេកបុកវាបែកទៅចាំនឹងជាការស្រេចយើងរងចាំមាន់របស់យើងឆ្អិនសិនចាំបងប្អូនឥឡូវនេះមាន់នឹងខ្ញុំគឺឆ្អិនហើយចាគឺផុយឆ្ងាញ់ហ្នឹងនេះទំនងដល់បងប្អូនល្អមែនទែនចាឥឡូវនេះខ្ញុំនឹងរៀបចំដាក់ចានសិនចាបងប្អូនឥឡូវនេះរៀបរយហើយណាមាន់ដុតតកួនរបស់នេះខ្ញុំចាចំណែកឯតកួនគឺយើងដុតទៅវាបរិងកម្ៅអញ្ចឹងណាតែឆ្ងាញ់បងប្អូនចំណែកបន្លែស្រស់នេះខ្ញុំមានសាឡាត់មានការ៉ុតមានត្រសក់ហើយនឹងប៉េងប៉ោះនេះតាមចំណូលចិត្តណាបងប្អូនហើយនឹងជីគ្រប់មុខផងដែរចំណែកជីគ្រប់មុខនៅកន្លែងនេះឥឡូវនេះខ្ញុំញ៉ាំមួយសិនបងប្អូនអាចយកមាន់ទៅកាប់ក៏បានដើម្បីងាយស្រួលការញ៉ាំទៅមកដាក់តកួននឹងបន្តិចទៅហើយនឹងការ៉ុតដែលយើងដុតជាមួយតកួនហ្នឹងគឺផ្អែមឆ្ងាញ់មែនទែនបងប្អូនចាំហើយយើងច្រលក់វាទៅជាតិណាបងប្អូនឆ្ងាញ់មែនទែនបងប្អូនចា៎ខ្ញុំក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំពីដើមរហូតដល់ចប់ហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត